ascultă. Pe pe ni tot. Eu pe cocu trăgim ai ai. Tot că thai ni pu ai rica to. Con srei lo mon cu rica, chmuoi te sco te. Ca jung tin khluon ai hai. Su ta mong doi chok thba dak ko jung chăng. Mon men pru prak te. Su ta mong ke chi chmuoi. Jung yo prak de jung ro si dak chi chun ai ke hai. Ke ko nau tae mon luok dae. À là anh ấy đôi chưa mình men mình nuôi nên hắn chờ tí. Ai đi học, sao mà cái tiền tiền sọ đã chờ vợ, cứ mình ai chọc nên hắn chờ hồn tí. Một đường rồi khinh vong chờ cho khuôn anh, mình thấy ớt bay sập tí. U ta mang chỉ con sông quan qua sạch xí, cái ai chui cho mà tháng chừng. Pro tâm biến phiêu khlam khla. Tổng chất lòng ổn cao cho phụ kia mềm tiền. Mà lúc mình ai chưa thật luôn anh, ai thì chưa sạch nên thật ngạch ra. Ai kia khai thôi chưa tiêu sẽ có nét đỏ tí. Ôi trời dưa chưa rơ mà lúc mình không được tiền. Ngay nì, nông tâm ở bà sưu tâm mừng, thì sắp rạp dương thà, thì ban chút mà lúc nông chất ở bà kia hời. Thì chọn đôi cho mỗi ai mỗi chú vinh. Đôi cho cao bình bốn dương. Chọn nơi cho mỗi mặt đai ra bỏ liền chân. Mặt đai chí chùa hai xa lạp tăng phí dụ hỏi. Niêng ai dụng bốn chú nằm có thua đâm nào cho mỗi dương nơi lưu viên xa mạng. Cầu trời dương đi. Rưng rút cho rất tròn. Bảo tham niêng giờ lạnh nà ta hỏi. Khi nâng lọ cho mỗi nằm mỗi chú vinh hỏi. Khi có trời chế cao bình luôn ai đây. Bảo sân cho phụ rừng ní ai bài cho mươi sẵn niềng. À cỡ cho phụ ní. Chẳng ai nâng thua ở nhẹ đại sân lành ai chư chập một thần. Ai nâng trời bật đá xả rồi bỏ tư vật đá nơi hàn chờ. Mỗi chư vật bỏ ai có không biến phiếp có khắc đau chi mà nốt đầm miên kia sân lành đại. Anh ai tự là vinh đại anh chẳng bản. Phần tay anh tự là ca sắp bài chật. Chẳng phụ mà nốt đại anh sân lành niềng. Nẹ nà là o nâng chóng. Nhóm nâng là ôi cho mọi kia ốc mùi chìu bánh. Rươi ca mà bánh chơi rương tôi trai thì nông tế anh mình nâng nạc lạc tử. Giờ là ôi cho mọi riêng phụ quả tử. Cô xa trong khám mình nâng nạc tiệt thì tên đi cho tử. Dương chỉ cửa xa rồi bỏ ai. Bộ dương đó là cửa xa mùi áo cho ai hả? À rõm này cửa xa. Nhóm có sự tập lịch đáng. Bốc Ê lộn nhóm mê rừng mùi rừng trời tẹt vừa nhóm trong ca rút nơi robot ông đang chinh chùa hành miền ca lẩm bẩm mùi chùa vật này mà đủ chứ muốn đang qua với trời cứ hỏi hỏi nữa mùi chùa vật sông tại bàn sông từ ăn miền bị bờ đê rơi thì khi ắt đang sát thảm, khi nằm bên vi phần đời sẽ nông phiền đạo. Sự huồng hơi gì? Dương mình đang thả anh trong thua với khả tì. Áo cho anh là ơn ở trên chùa hải. Tôi chỉ ai thua với cái đạo. Mà dương trời có chui ai chứ. Mình ơi ai khó chật tì. Ngày càng nhóm sư phong hợi chí. Tôi tuôn bác năm nay nhau vậy có đặt. Có chê rồi bác lộng ông nâng trên chú hải đại. Bảo cục tư. Lục phục.
ូនយកវាទៅនេះជារបស់ល្អបំផុតខ្ញុំពេញចិត្តណាស់ហើយគង់តែអញ្ចឹងគង់ពិបាកចិត្តអីខ្ញុំដឹងក្នុងចិត្តបងចង់ធ្វើអីខ្ញុំនឹងបងមិនធ្វើឲ្យសំខាន់ដល់បងសាររបស់ខ្ញុំគឺរត់បំផាចូលបេះដូងរបស់បងនៅក្នុងសេះក៏សម្លាប់មិនគ្រប់ច្បាប់នៅវាស្មើសោះចោះយើងទៅវិញពូជូគឺអាយជាអ្នកឲ្យដំណឹងមែនទេខ្ញុំជាអ្នកឲ្យដំណឹងរឿងអំបិលនៅក្នុងប្រទេសមនុស្សបែបនេះទុកឲ្យយើងWhoa!
Phong Hòa Dìa, sao anh nhớ chăm chụp bàn tí? Hả? Lang thời chiến, sơ phong họ gì à? Peter, Peter, anh mơ mơ nên ăn cái gì à? Cầm bạc con. Nên chi nè nà, nhắm chi bà con rồi bà con, nhắm mình bên xuân nín. Kê chi nè nà. Kê chi bà con rồi bà con. Ông sẽ đi bọc trong hơi lãng thịt tớ. À, bùi chứ chứ cứu xa tớ mùi hơi. Cứu xa tớ mùi. À, cứu xa tớ mùi. Pop, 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 pop,
ឲ្យបងសុំទោសបងហឹកជ្រុលហើយសុំទោសបងពិតជាចាប់ទោសខ្ញុំជាប្អូនស្រីមែនទេយើងរស់នៅជាមួយគ្នាតាំងពីតូចដល់ធំមើលខ្ញុំអត់ច្បាស់ខ្ញុំក៏ជាមនុស្សស្រីដែរមែនអូនពីជំនឿស្រីដ៏ស្អាតនេះសើផងហើយជីខ្ញុំស្រឡាញ់បងខ្ញុំក៏ស្រឡាញ់នាងដែរខ្ញុំទៅប្រាប់បងប្រុសរបស់ខ្ញុំឲ្យយើងទៅពីអ្នករៀបការភ្លីខ្ញុំថាស្រឡាញ់នេះគឺបងប្រុសស្រឡាញ់ប្អូនស្រីទេខ្ញុំមិនចង់ជួបឯងតែហ្នឹងខ្ញុំមិនខ្វល់ទេសើផងហើយជីបងគឺជាមេកោសម្ព័ន្ធហើផងខ្ញុំគឺជាប្អូនស្រីមេកោសម្ព័ន្ធហើឡើយពួកយើងនៅទាំងពីរសំខាន់ណាស់ពេលថ្ងៃបងនៅជាមួយខ្ញុំទៅឲ្យបងអានសម្រាប់ប្រាថ្នារបស់បងដល់មហិមានោះបានជិងជួហើយគេមិនស័កសមនឹងបងនោះទេគេនឹងរំខានបងគេនឹងធ្វើឲ្យបងរស់នៅរបៀបដដែលដដែលតែប៉ុណ្ណោះដូចជាបរិបផ្សេងផ្សេងនឹងហានចែកដូចគ្នារស់នៅធម្មតាអស់មួយជីវិតប៉ុន្តែបងគឺជាសើផងហើយជីណៃទាំងពីររបស់បងនៅប្រឡាក់ឈាមពុកម៉ែរបស់បងបងស្បថាបងគឺជាស្ដេចក្នុងលោកHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ជិញជួហើយទៅចាំទៅតាមរកនេះទៅខ្ញុំមិនសាកសពរបស់ទេខ្ញុំមិនរំខានបងខ្ញុំមិនអាចមានឋានៈខ្ពស់ខ្ពស់ដូចបងស្រីមេខោសំពងហើយក៏គ្មានបងប្រុសដែលមានអំណាចគេអាចជួយដល់បងបានអ្នកធ្វើអីពេលមុនខ្ញុំមានដែរអំបោបងអ្វីទេបងសៃជាតើអូនជួយបងរហូតមកតាក់ទងណាន់គូឈីគឺជាយោបល់របស់អូនពេលនោះបងមិនយល់ព្រមទេបើមិនមែនអូនឲ្យពួកគេទៅតាក់ទងស្ងាត់ស្ងាត់ពេលនេះពួកយើងប្រហែលជានៅហានជើងទៅគេច្របាច់កងដូចជាសត្វទន្សាយយ៉ាងអញ្ចឹងឥឡូវនេះមានរឿងមួយចង់បបងតើព្រមឬមិនព្រមបងនៅក្នុងលោកនេះក្រៅពីអូនគ្មានអ្នកណាទៀតទេអូននិយាយទៅមើលអូនចង់បានអីបងនៅយកឲ្យអូនចង់បានផ្កាយនៅលើមេឃមែនទេខ្ញុំត្រូវការផ្កាយលើមេឃខ្ញុំចង់បានសើហ្វុងហើយជីតើបានន័យថាម៉េចខ្ញុំស្រឡាញ់គាត់តាំងពីអាយុ12ឆ្នាំគាត់តាមពិតជារបស់ខ្ញុំប៉ុន្តែគេមានប្រពន្ធរួចទៅហើយតែមនុស្សយើងអាចសម្លាប់បានសំជាបងស្រីបង្កើតរបស់ហើយឡើងធៀបជាយើងមែនតើបងប្រុសឬក៏មិនប្រុសបានសិនជាឲ្យបងសម្រាប់ប្រពន្ធរបស់បងប្អូនតាមមកដឹកនាំកុលសម្ព័ន្ធតទៅទៀតបាទបងបងចង់ធ្វើស្ដេចនៅហានជើងពេលនេះមកត្រូវបងប្អូនកុលសម្ព័ន្ធក្នុងថ្នាក់ជាមួយនឹងយើងនោះទីបញ្ហារបស់បងបញ្ហារបស់បងគ្មានមជ្ឈបាយផ្សេងសម្រាប់គេដែលស្រាប់ច្បាស់ទេបានបាយទេពុកផកបានច្រើនទេតាមមើលស៊ឺហ្វុងហុយនេះគឺស្វាងហើយខ្ញុំដើរជុំវិញនេះមកជុំរួចទៅហើយធឿយិនគេពិតជាឆ្លាតខ្លាំងណាស់គេជ្រើសរើសទីនេះបោះជំរំល្អណាស់កន្លែងនេះមិនច្រាស់ចំពលគ្រប់គ្រាន់អឺទឹកនៅខាងនោះគឺជាប្រភពទឹកដ៏ល្អពិតជាល្អមែនទែនទៅយើងត្រូវចេញពីទីនេះបានឆាប់ហេតុអីទៅបងប្អូនឯងនៅហានជើមិនគ្រប់ច្បាប់ទម្លាប់យើងខ្លាចក្រែងតែធ្វើឲ្យមានរឿងលំបាកទេពុកពួកគេគឺជាមិត្តភក្តិដែលខ្ញុំស្គាល់តាំងពីតូចពួកគំយល់ច្រឡំអីបរិជានដីគោកខំកើតប្រមាណឆ្នាំទៅហើយរាជការធ្វើការកាន់កាប់ប្រទេសបណ្ដាអំបិលរាជការនិងអំបិលឯកជននឹងធ្លាក់ក្នុងដៃក្រុមឈ្មួញនៅឯវ៉ាងជើថ្ងៃនេះមិនដឹងថាពួកគេមានកម្រិតអាក្រក់យ៉ាងណានោះទេអំបិលដែលឲ្យមកហានជើយើងនោះគឺមិនបានពាក់កដាលដូចជារាល់ឆ្នាំផង
អំបិលនេះគឺយើងបានទិញយ៉ាងលំបាកណាស់នេះគឺជាអំបិលចុងក្រោយប្រចាំឆ្នាំនេះហើយគ្មានអំបិលគឺពិបាកហើយណាស់សម្រាប់លើពុកទៅចុះខ្ញុំទៅប្រាប់បងប្អូនមួយម៉ាត់បាទឆាប់ត្រឡប់មកវិញណាស់ដូចជាបារម្ភជ្រុលពេកតែដឹងមិនមែនពុកបារម្ភជ្រុលទេមកពីពុកយល់ថាមនុស្សក្រុមនេះគឺមិនជ្រុលសោះហើយមិនក៏ប្រញាប់ទៅវិញម្ល៉េះប្រញាប់ណាស់ប្រហែលថ្ងៃទៀតគឺធ្លាក់ប្រឹងទៅរអិលមិនអាចទៅដល់កន្លែងឆាប់នោះទេទៅផងហើយយីបងប្អូនសម្លាញ់អាយសុខចិត្តធ្វើកូនប្រសាររបស់ឈ្មួញការរស់នៅរបៀបស្ងប់ស្ងាត់បែបនេះមិនទេអឺឬមួយថាអាយភ្លេចវាសម្បត្តិសងសឹករបស់អាយហើយខ្ញុំមិនភ្លេចទេខ្ញុំចាំច្បាស់ណាស់មិនដូចទេប៉ុន្តែមិនអីទេយើងជួយចង់ចាំចំនួនឯងនៅក្នុងជំរំនេះគឺជាអនាគតនៃហានជើងឯងមានស្គាល់កន្លែងមួយហៅថាក្រុមអ៊ីនចុងនៅតំបន់បាជើងស្គាល់ហើយលក្ខនៅក្រុមអ៊ីនចុងទីដូចជាអ្នកធ្វើគ្រឿងបែកដល់ល្អជាទីបំផុតអាវុធដៃដល់ល្អក្លិនរបស់វាគួរឲ្យរំភើបមនុស្សហានជើងមិនអាចប្រើអាវុធដៃបានទេហើយឡានធីយិនយើងអាចប្រើបានហេតុអីខ្ញុំចេះរាប់អានមិត្តភ័ក្តិយើងតែងតែមានការយល់ឃើញថាហានជើនឹងខ្លាចទឹកជារបស់យើងក្នុងពេលណាមួយឲ្យតែយើងប្រាថ្នាចង់បាននាំគ្នាចូលមកលោកម្ចាស់ក្រោយឡើងឯងចំណាំលេខបានហើយស៊ឺហ្វុងឆាងអ៊ីងស៊ឺហ្វុងឡាងស៊ឺហ្វុងចៅចៅការដែលពួកយើងរត់ជាមួយគ្នាគ្រាន់តែជាក្មេងតូចតាចយើងថែទាំពួកគេបានល្អណាស់មែនទេអាយមានដឹងទេកងតបមុខយុដែលមិនដាច់ចាញ់ពេលនេះបានចាញ់ម្ដងរួចទៅហើយខ្ញុំដឹងតំបន់ទាំង9ផ្អើលគ្រប់កន្លែងសំបីតរិជ្ជវងនៃរាជធានីក
ក៏មានការភ្ញាក់ផ្អើលដែរស៊ឺហ្វុងឆាងអ៊ីងយកទុងកងតបមួយយុគដោតនៅលើជើងសេះរបស់យើងតើមានអារម្មណ៍បែបណាដែរស្រួលខ្លួនខ្លាំងណាស់ពួកឯងបងប្អូនជាទីស្រឡាញ់យើងសុំឯងនៅជាមួយនឹងពួកយើងនៅជាមួយពួកយើងកំទេចកុលសម្ព័ន្ធទាំង8នៅហាន់ចៅជន់ឆ្លីកងតបផ្សេងរបស់មុខយូនៅក្របបាត់ជើងរបស់ពួកយើងសងសឹកឲ្យពុកម៉ែរបស់យើងខ្ញុំមិនអាចទៅចោលពុកក្មេងនឹងជើងជាហេតុទេអពុកក្មេងជីងជាសិវហងជាអញក៏ភ្លេចអសោះថាអញគឺជាមេកុលសម្ព័ន្ធស៊ឺហ្វុងអពុករបស់យើងគឺស៊ឺហ្វុងតាស៊ឺហ្វុងតាឲ្យខ្ញុំគិតមើលសិនអញត្រូវតែគិតនៅទីនេះរួចហើយប្រាប់ពួកយើងព្រមតើឈ្មោះអីខូសទូតើចង់រស់ឬមួយស្លាប់ចង់រស់ខ្ញុំចង់រស់យើងប្រកលកាងារល្អមួយឲ្យទៅឯងខ្ញុំធានាខ្ញុំធ្វើឲ្យបានល្អខ្ញុំសូមធានាឯងដូចជាមិនតន់សួរយើងថាធ្វើអ្វីខ្លះទៀតឬអីក៏ដោយឲ្យតែខ្ញុំមានជីវិតរស់ខ្ញុំសុខចិត្តធ្វើទាំងអស់ហើយតើឈ្មោះជីងជូជូនប៉ោអាយបានជោគជ័យតាមស្លាញ់យើងច្រើនឆ្នាំមកហើយអ
ដូចម្ចាស់អ្នកសៃធីវងលួចលាក់មានសហាយតើគួរចាប់ខ្លួននៅកន្លែងឬមួយយ៉ាងណាចាំបន្តិចទៀតស៊ូផងហើយយាស៊ូផងហើយយាជិះជួហើយបាត់ខ្លួនហើយហាត់អីបានជិះនឹងបាត់ខ្លួនយើងនឹងជិះជួហើយត្រូវគេវាយសន្លប់នៅនឹងកន្លែងពេលដែលយើងដឹងខ្លួនឡើងវិញនោះជិះជួហើយក៏បាត់ខ្លួនតែម្ដងទូផងហើយបងប្អូនឯងមួយនេះទុកចិត្តមិនបានទេប្រកុលជើងជួហើយឲ្យខ្ញុំវិញមកអាយដឹងថាជីងជីគឺជាអ្នកណាទេអាយដឹងថារូបស័ក្តិនៅលើមុខរបស់គេគឺជាអ្វីទេអន្តីដែលចាស់ហើយត្រូវតែដកខ្លួនចេញឲ្យឆ្ងាយពីដែនអកាសស៊ីវ៉ុងឆាងអ៊ីអាយឃើញហើយនៅនេះហើយជាមេកលសម្បត្តិរបស់ឯងព្រោះតអ្នកដតីគេវាយបងប្អូនកុលសម្បត្តិខ្លួនឯងជិងជីជាគ្រួសាររបស់យើងប្រមាថជិងជីមានន័យថាប្រមាថយើងបងគេមានតកុលមកយូរមកយូរជីជីកាន់នោះបើគំតែដោយសារតែទន្ទឹមស្រេកកុលសម្ព័ន្ធហើស៊ូហើរត់ចោលជួពេលនេះអ្នកដែលកាន់កាប់ខាងជើងជាមានតបមុខយូរប្រហែលជាគឺជាម្នាក់